ចុះក្នុងរដូវការដ្ឋានដីបាក់សង្កត់ស្លាប់កម្មករសំណងម្នាក់ត្រូវដីបាក់សង្កត់ស្លាប់ភ្លាមៗក្រោយពីកម្មកររូបនោះដើរចុះទៅក្នុងរដូវនៃការដ្ឋានសំណងមួយកន្លែងស្ថិតទល់មុខធនាគារហដ្ឋាកសិករជាប់ផ្លូវជាតិលេខ5ក្នុងភូមិបាល់លៃ1សង្កាត់នឹងក្រុងប៉ោយប៉ែតកាលពីវេលាម៉ោង5ល្ងាចថ្ងៃទី30កក្កដាបាទបើតាមកម្មករសំណងនៅការដ្ឋានកាត់ហេតុបានដឹងថាបរិសុទ្ធដែលត្រូវដីបាក់សង្កត់ស្លាប់មានឈ្មោះដូចធឿងអាយុ37ឆ្នាំមានទីលំនៅក្នុងភូមិវាលឃុំដងរុនស្រុកសូត្រនិគមខេត្តសៀមរាបបានមកស្នាក់នៅក្នុងការដ្ឋានសំណងជាមួយប្រពន្ធនិងកូននៅមុនពេលកាត់ហេតុជនរងគ្រោះនិងកម្មករឯទៀតបាននាំគ្នាឈប់សម្រាកតែមិនដឹងជាមូលហេតុអ្វីជនរងគ្រោះក៏ចុះទៅក្នុងរណ្ដៅមួយដែលមានជម្រៅជ្រៅជាង2ម៉ែត្រហើយក៏ត្រូវបាក់ក្របពីលើតែម្ដងបាទតាមការបញ្ជាក់ពីកម្មករម្នាក់សុំមិនបញ្ចេញឈ្មោះថាពេលពេញមួយថ្ងៃនេះក្រុងប៉ោយប៉ែតមានភ្លៀងធ្លាក់រហូតធ្វើឲ្យដីមានសភាពទន់ជ្រាយងាយនឹងបេះធ្លាក់ណាស់មួយវិញទៀតជនរងគ្រោះរូបនេះពេលសម្ដែងពីការងារបានប្រាប់គាត់ថាចុះទៅយកម៉ូទ័របូមទឹកដែលគេដាក់បូមទឹកចេញតាំងតែពីថ្ងៃតែបន្ទាប់ពីចុះបានបន្តិចចៃដន្យអីក៏បាក់គ្របទៅលើគាត់តែម្ដងបាទទោះជាយ៉ាងណាក៏ដោយពេលកើតហេតុភ្លៀងក្រុមការងារក៏បានធ្វើការកាយដីចេញដើម្បីជួយសង្គ្រោះជនរងគ្រោះតែតម្រាំជួយបានជនរងគ្រោះក៏បានស្លាប់បាត់ទៅហើយរដ្ឋបន្ទល់ពេលនេះនៅគេមិនទាន់ដឹងថាតើអាជ្ញាធរមានសមត្ថកិច្ចនឹងចាត់វិធានការយ៉ាងណាលើម្ចាស់សិបការដ្ឋាននេះនៅឡើយទេ